ូចទៅធំបានហើយញោមហើយអរគុណហើយជូនបុណ្យជូនកុសលមគ្គផលទាំងអស់គ្នាណាញោមបានចាត់ចែងទៅសោះសាលាណាញោមទៅសភៅបិចស្អីស្អីផ្សេងផ្សេងហើយមួយចំនួនហើយព្រោះអញ្ចឹងច្រើនចូលពោះណាណៃខា1ភិកចានខា1ផ្លែល្អតើណាមួយមកមើលសុកស្រីខ្លែល្អទីអានេះស្រូវអីខា1ហ៎ខា1ខា1កាប់ខ្លួនប្រោតមានត្រប្រែក្រាំនេះពីអានេះមួយនេះមួយកណ្ដាលកណ្ដាលរស់ហើយអីឡើយអត់ទេអានេះត្រូវអីស្រែដាច់បាយទាំងនោះហ្នឹងយកស្រែធ្វើស្រែហើយឥឡូវអត់ទាំងស្រែធ្វើទៀតណាខ្លះโยมไม่ตายทําแม่ฮะตายโยมทําได้เสร็จ
ទៅជវិញទៅយោទៅវិញបោះចូលអូណាអូអានេះគាត់ទៅបោះចូលណាดูกระงกระงอ๊ะให้สวาสวาอยู่หม่อนูสวาสวาโกรนหึขอกบาลแล้วนูจับแต่กบาลสรุนูอดมีกลัวแล้วนูขอหอยแน่มาข้างนี้ทีมามุกติខាងស្ដាំជឿនស្រូវអស់ហើយមែនទេគាត់គេជ្រៀងទេហឹមដាច់កស្រូវអស់ហើយហឹមចង់ស្វាស្វាមកស្ទាបយោមកណាហឹមប៉ះស្មៅជូតស្មៅណាបាច់អស់ដាក់ទៅទៅក្តាប់ទឹកអើកណ្ដាប់ហ៎ទឹកទៅលើកចុងផុតបានលូត្រប់ទូត្រួអត់